ลูบี้ดีสิก้นก้นเตรียมขลุ่นดอสไลก์กันได้หายหรือเนอะเตรียมหายเตรียมหายเตรียมฟักกันให้นี่เตรียมหายหายชูพลิมแน่นาคือกระปุ้งแต่การบ้าคลักมุมไอ้แล้วนี่คลักมุมไอ้เตยแต่สมได้หยาดปุ้ยจึงมือนะดังที่อาจารย์นี่มีแก่สมได้มีแก่สมได้สมได้จังไงสมสกอลกรรมวิธีกรุประเภทนะผู้ไอ้จังมือมวยนาได้เตยฮะการสมได้กีฬากายสมพรจะไม่ได้ล้อนนะสมได้กีฬากายสมพรเย้เขียมเยอะสระกบานខ្ញុំរីករាយនឹងបង្ហាញជំនាញកាយសម្ព័ន្ធរបស់ខ្ញុំដល់ពេលហើយដល់ពេលដែលខ្ញុំវាយស្គរហើយตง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 เอ้ยทลองนะฉบเตอร์ฮะคือเจงตาทัวร์สายนั่งฮะทลองคลังนะพวกยืงกับปงแต่เล่นระบายบ่บอลมาเลยจะมือขึ้นได้เตะฮะเจงไอ้เก๋เล่นบ่มาเลยเฮ้ยออเตវាពិតជាថ្លង់ណាស់ខ្ញុំមិនចូលចិត្តទេហឺហើយគេដូចជាមួម៉ៅហើយកំខ្វល់គេយើងលេងបន្តទៀតទៅស្ដាប់មើលទីថ្ងៃនេះដូចជាមានកណ្ដឹងកំពុងតែរោហើយសំតោះណាបាយបាយលោកក្រៃពួកយើងលេងជាមួយគ្នាទៀតមានអ្នកសុំជំនួយពីអ្នកសើបអង្កេតគូប៊ីតើអ្នកចង់ខ្លាញ់ទៅជាអ្នកសើបអង្កេតទេចូលរួមជាមួយនឹងពួកយើងទៅเล่นกระดังรอให้
ពួកយើងមានសម្បត្តិថ្មីហើយអ្នកណាកំពុងជួបបញ្ហាជាសម្បត្តិទន្សាយជីងមករបស់ពួកយើងអេតើមានបញ្ហាទៅជីងសូមឲ្យពួកយើងជួយរកកន្លែងណាដែលស្ងាត់បំផុតនៅព្រៃព្រះអាទិត្យរះនេះកន្លែងស្ងាត់បំផុតខ្ញុំមិនដែលឮកន្លែងនេះពីមុនមកទេយើងចាប់ផ្ដើមទៅខ្ញុំតែសារចង់ទៅដោះស្រាយបញ្ហាហើយពួកយើងនឹងបានទៅលេងបន្តចាប់ផ្ដើមទៅឆ្លៀវវិញនឹងក្លាហានឆ្លាតពួកអាសលាញ់អ្នកសើមកើតគូប៊ីចេញដំណើរទៅបាយដីយេយេខ្ញុំគឺដូប៊ីខ្ញុំគឺដេស៊ីខ្ញុំគឺខ្លាឃ្មុំពួកយើងជាអ្នកស៊ើបអង្កេតដូប៊ីសួស្តីអ្នកសើមអង្កេតគូប៊ីរីករាយណាស់ដែលបានជួបពូជើងទើបតែទទួលបានសម្បត្តិបងប្អូនជាដូនមួយរបស់ខ្ញុំចិត្តម្លេះខ្ញុំហើយនាងចូលចិត្តកន្លែងស្ងប់ស្ងាត់ណាស់ទៅខ្ញុំចង់រកកន្លែងស្ងាត់បំផុតណានៅព្រៃព្រះអាទិត្យរះតែខ្ញុំទៅរកគ្រប់កន្លែងហើយគឺមិនត្រូវចិត្តតល់តែសោះពិតជាបងប្អូនល្អមែនទុកចិត្តលើពួកយើងចាស់នៅក្នុងព្រៃនេះខ្ញុំស្គាល់កន្លែងមួយដែលស្ងប់ស្ងាត់បំផុតអញ្ចឹងពិតជាល្អណាស់យើងទៅទីនោះទៅអូខេតាយីចេញដំណើរចេញដំណើរពិតជាល្អណាស់វាធ្វើឲ្យខ្ញុំនឹកឃើញនំខេកកូឡាហើយអាយបានកាត់អ្វីផ្សេងពីនេះដែរទីអឺអ្នកសំគិតគូប៊ីអស់ចាស់មែនទីនេះពិតជាស្ងប់ស្ងាត់ល្អណាស់លែនឌីចូលចិត្តផ្កាកូឡាខ្ញុំថានាងនឹងចូលចិត្តកន្លែងនេះល្អណាស់ឯងពេញចិត្តសួនកូឡានេះទេមែនហើយខ្ញុំពេញចិត្តបំផុតតែខ្ញុំត្រូវការពិសោធន៍ដោយខ្លួនឯងឡេនឌីចូលចិត្តអានសៀវភៅនៅក្រោមដើមឈើដើមឈើនោះគួរតែជាកន្លែងល្អបំផុតអាយហើយស្រួលខ្លួនមែនតែនតែជាសំឡេងស្អីទៅណោះស្ងាត់ទៅសួស្ដីចេកខ្ញុំកំពុងហាត់ច្រៀងខ្ញុំចូលចិត្តច្រៀងខ្លាំងណាស់ចង់ធ្វើជាទស្សនិកជនរបស់ខ្ញុំទេខ្ញុំមិនចង់ធ្វើទស្សនិកជនរបាយទេឯងច្រៀងពិបាកស្ដាប់ណាអូនេះគឺពាក្យឈឺចាប់បំផុតដែលខ្ញុំមិនធ្លាប់បានឮគួរឲ្យឈឺចិត្តណាស់ទន្សាយចេកមិនបានជានិយាយពាក្យបាត់នេះឯងធ្វើឲ្យចោលចោលពិបាកចិត្តហើយនេះខ្ញុំគ្រាន់តែនិយាយការពិតគេរំខានភាពស្ងប់ស្ងាត់របស់ខ្ញុំ
សំឡេងរំខានអីហ៎ស៊ីសាមិនបានជាគេនៅទីនេះចេកតែមានរឿងអីខ្ញុំថាទីនេះមិនមែនជាកន្លែងដែលស្ងប់ស្ងាត់ទេពួកចាប្រៀបទាំងនេះក៏អាចរំខានឡែនឌីដូចគ្នាស៊ីសាសមុកគួររំខានណាស់មិនបានជាគេមិនទៅដេកនៅផ្ទះមិនក៏គេមកកន្លែងនេះអេហេឈប់យំហើយឯងនៅទេនៅពេលថ្ងៃនៅឡើយទីនេះមិនជាកន្លែងស្ងប់ស្ងាត់ទេខ្ញុំមិនពេញចិត្តកន្លែងនេះទេអូព្រះអើយកុំពិបាកចិត្តអីខ្ញុំស្គាល់កន្លែងមួយដែលស្ងាត់បំផុតឯងច្បាស់ដែរទេជឿខ្ញុំទៅសន្យាថាទីនោះជាកន្លែងដែលស្ងាត់បំផុតមិនតែប៉ុណ្ណោះទេគ្មាននរណានៅទីនោះទេគ្មាននរណាឯងក្រៅតែពីពួកយើងអឺពិតមែនហើយនោះផ្លឹកខ្ញុំទៅភ្លាមខ្ញុំរកអាកន្លែងនឹងហើយខ្ញុំរីករាយនឹងនាំឯងទៅជំរំសម្ងាត់របស់ខ្ញុំអីជំរំសម្ងាត់របស់ខ្លាឃ្មុំខ្ញុំមិនដែរលើពីមុនមកទេនេះខ្ញុំពិតជាឆ្ងល់ខ្លាំងនេះតើអ្នកចង់ទៅមើលដែរទេទៅជាមួយគ្នាទេតាមការអង្កេតរបស់ខ្ញុំទីនេះស្ងាត់មែនច្បាស់ជាស្ងាត់ហើយខ្ញុំប្រាប់ហើយតើថាវាជាជំរំសម្ងាត់របស់ខ្ញុំពេលនេះយើងរកត្រីកន្លែងហើយខ្ញុំថាដល់ពេលដែលយើងរៀបចំជប់លៀងស្វាគមន៍ឡេនឌីមកលេងព្រៃព្រះអាទិត្យរះហើយជប់លៀងហ៎ចង់សំដៅលើជប់លៀងចាក់ផ្លេកអ៊ូអរមែនទេពិតមែនហើយពិធីជប់លៀងត្រូវតែអ៊ូអរនិងមានចាក់ផ្លេងឡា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 អត់ទេគ្មានផ្លូវទេគ្មានការជប់លៀងអ្វីទាំងអស់ឡេនឌីត្រូវការភាពស្ងប់ស្ងាត់បំផុតអូតានេះនេះជាសម្លេងស្អីទៅវ៉ាវមើលណោះគឺជារថភ្លើងទុនសាយពណ៌ខៀវពិតជាអស្ចារ្យណាស់ខ្ញុំមិនដែលឃើញពីមុនមកទេពិតមែនណាពិតជាស្អាតស្អាតនេះវាស្អាតណាស់ត្រូវទេម៉ោង12នឹងមានរថភ្លើងពណ៌ក្រហមមួយវ៉ាវពិតមែនណាខ្ញុំចង់មើលវាអត់ទេទីនេះមិនមែនជាកន្លែងស្ងាត់ទេមួយថ្ងៃមានរថភ្លើងតែ4តែប៉ុណ្ណោះរថភ្លើងរត់តែម៉ោង10គត់ហើយម៉ោង3គត់និងម៉ោង6គត់តែប៉ុណ្ណោះសល់ប្រហែលគឺស្ងប់ស្ងាត់ល្អណាស់អត់ទេខ្ញុំមិនចង់បានបែបនេះទេតើហេតុអីទៅឡេនឌីត្រូវការស្ងប់ស្ងាត់ពេញមួយថ្ងៃនឹងមិនត្រូវការកន្លែងដែលអត់ស្ងាត់ហើយរំខានចឹងទៀតទេណាប៉ុន្តែមិនគួរឲ្យជឿមែនរកកន្លែងស្ងប់ស្ងាត់មួយនៅព្រៃនេះមិនបានសោះស្ងាត់អឺគឺស្ងាត់ដល់ទៅដូចជាប្រហែលត្រឹមត្រូវហើយអ្នកម៉ែតែងតែនិយាយបែបនេះដាក់ខ្ញុំហេតុអីទៅឬនេះកាលឡើងពេលដែលខ្ញុំសម្រាប់នៅក្នុងបណ្ណាល័យបណ្ណាល័យហ៎ហើយនោះទៅជាកន្លែងដែលល្អបំផុតឡេនឌីចូលចិត្តអានសៀវភៅល្អណាស់អញ្ចឹងពួកយើងទៅបណ្ណាល័យទៅអ
អូសួស្តីអ្នកសំកេតគូប៊ីសួស្តីអ្នកត្រូវខ្លាំងខ្មុំគេថានៅម្ដងឡើងជាកន្លែងស្ងប់ស្ងាត់បំផុតតែប៉ុតទីពិតមែនហើយយើងមិនស្វាគមន៍អ្នកបង្កសំឡេងឮឮទេនេះជាអ្វីដែលខ្ញុំត្រូវការខ្ញុំចូលចិត្តទីនេះខ្ញុំក៏ចង់អានសៀវភៅនៅទីនេះដែរមើលទៅបញ្ហាដោះស្រាយបានហើយពួកយើងអានសៀវភៅនៅកន្លែងស្ងាត់នេះជាមួយនឹងចេកទៅល្អណាស ស្ងាត់តែទៅអឺសុំទោសខ្ញុំព្យាយាមប្រយ័ត្នហើយអ្នកគ្រូខ្លះឃុំមានសិភៅរឿងក្រពើនិងអ្នកកាប់អុសដែរទេមានតើគឺនៅធ្នើទី3នៃទូសិភៅអរគុណណាខ្ញុំក៏កំពុងរកសិភៅដែរខ្ញុំចង់អានរឿងព្រះនាងប្រលសាអូគឺសិភៅនោះហ៎ខ្ញុំគិតមើលសិនវានៅទូសិភៅរឿងនិទានតើអាចឈប់ជជែកគ្នាបានទេពួកយើងខំនិយាយតិចតិចហើយតើដូចបែបនេះក៏នៅតែលឺដដែលក្នុងបណ្ណាល័យកិច្ចមិនផុតទេពេលខ្លះមនុស្សត្រូវការជំនួយទីនេះមិនមែនជាកន្លែងស្ងប់ស្ងាត់អីទេខ្ញុំមិនចូលចិត្តទីនេះទេអោកពីវោហើយបើរកកន្លែងស័ក្តិសមមិនបានទេលែនឌីនឹងខឹងនឹងខ្ញុំមិនខានតែខ្ញុំគួរធ្វើយ៉ាងម៉េចទៅខ្ញុំតល់តម្រៃហើយមែនហីនិងប្រហែលជាយិងអត់សំអាចគ្រោះសាកណ្ដោលជួយបានពួកគេបកកាយចេញដីនេះពេលផាប់ក្រាប់ដីគឺអញទៅចិត្តអញជាងនេះបាត់មែនណាបេកីបេកីនៅផ្ទះដែរទីនៅតាអ្នកសំកេតគូប៊ីមានអីចង់ឲ្យខ្ញុំជួយអីបេកីបើខ្ញុំចាំមិនខុសទេឯងពូកែខាងជីកដីណាស់មែនទេជីកដីហ៎មែនហើយខ្ញុំជំនាញខាងនឹងឯងតើអាចជួយរកឲ្យសន្សាយជឹកបានដែរទេកាន់តែជ្រឹះកាន់តែល្អគឺត្រូវការកន្លែងស្ងាត់បំផុតឲ្យបូនស្រីរបស់គេណាបានតាខ្ញុំរីករាយនឹងជួយតាមខ្ញុំមកតាន អ្នកសំកេតគូប៊ីមួយនេះយ៉ាងម៉េចដែរខ្ញុំទៅតែជីកវាពីម្សិលមិញហ៎ហ៎ខ្ញុំចុចចិត្តវាខ្ញុំពេញចិត្តរុងមួយនេះណាពិតមែនណាអចាខំតែខ្លាចដោះស្រាយបញ្ហាមិនបានហើយតើនេះខ្ញុំពេញចិត្តវាជ្រៅណាស់ខ្ញុំស្ដាប់អ្វីក៏មិនលឺដែរមែនហើយវាស្ងាត់ល្អណាស់លើកលែងតែពេលអចាអចាខ្ញុំនៅទីនេះរងចាំឡែនឌីយើងដឹងហើយគឺឯងនឹងអាកូនដៃណូសើមិនមែនខ្ញុំទេគឺឯងនឹងឲ្យស្គាល់គ្រាប់មកយើងវិញប៊ីទ័រហើយមិញសំណាងដែលជិកនៅក្នុងរូងក្រំដីមិនចឹងគេនឹងនិយាយថានេះមិនមែនជាកន្លែងស្ងប់ស្ងាត់ទេពិតមែនហើយពិតមែនហើយមិនមែននៅក្រំដីហើយស្ដាប់មិនឮទោះជាគេនៅក្រំដីតែនៅក្រំដីឮសំឡេងខ្លាំងជាងនឹងទៅទៀតណាយើងដឹងហើយគឺឯងនឹងហើយអាកូនដៃណឺសើគឺឯងនឹងហើយឲ្យស្គាល់គ្រាប់មកយើងវិញឲ្យស្គាល់គ្រាប់មកយើងវិញជប់ស្ងាត់ទៅខ្ញុំត្រូវការស្ងប់ស្ងាត់តើគេកើតឈួតស្អីណាស្ងាត់
គេកាត់ឈួតស្អីហ្នឹងជេរគេខឹងខ្លាំងណាស់យើងធ្វើយ៉ាងម៉េចទៅដល់ពេលដែរជឹងត្រូវប្រើខួរក្បាលគិតឲ្យត្រូវហើយពួកយើងគឺត្រូវតែគិតដើម្បីរកដំណោះស្រាយคูปี้คูปี้ยูโนซันจีกังควายกังควายชูโดชูอีคูปี้คูปี้ตุงตุงเอาจีตุงปั่วเซียนซ่าชูจ่าจ่างจีคูปี้คูปี้ชงมิงฮูปี้จะ会找到答案解答มิฮีชมพี่พวกยาตรารักจำนวนปีมนุษย์มะเนี่ยตราซาแลนดี้ตับไม่อะดังที่ตาเพียบสงับสงับแบบนั้นได้นี่ประการตีពូកែណាមនុស្សផ្សេងគ្នាតម្រូវការចំណឹងចំណូលចិត្តក៏ខុសគ្នាលែនឌីជារថភ្លើងពណ៌ខៀវនាងនឹងមកដល់ព្រៃព្រះអាទិត្យរះនៅ5នាទីទៀតនេះណាអញ្ចឹងចាប់ទៅរុកនាងឲ្យឃើញឲ្យបានមុនជិកแลนดี้แลนดี้แลนดี้ไอ้แมนตี้แลนดี้เอ๊ะตาพวกไอ้เจ๊เนี่ยนะพวกยังจิมระบอกเจ๊เจ๊กทายจุจัดสงบสงัดแมนเฮ้ยខ្ញុំចូលចិត្តจังให้ตึบខ្ញុំមកលេងព្រៃព្រះអាទិត្យរះទីនេះស្ងាត់នេះបាក់សាបាក់សៃជារំដំខ្យល់បាក់វោវោផាត់ពពកអៃរ៉ាសានស្ដាប់ហើយអារម្មណ៍ស្រស់ស្រាយវាស្ងប់ស្ងាត់ជាងនៅទីក្រុងដែលខ្ញុំរស់នៅថ្ងៃនេះអៃមិនចូលចិត្តបាសិលជ្រៀងទេអត់ទេខ្ញុំចូលចិត្តវាបំផាត់ចូលតែស្អប់ការជប់លៀងនិងការចាក់តន្ត្រីដែរទេគោអៃអត់សំណាច់មែនខ្ញុំចូលចិត្តតន្ត្រីនេះប្រាប់ពួកអៃចាស់ខ្ញុំចូលចិត្តរំទៀតផងកន្លែងស្ងប់ស្ងាត់ដែលលេងចូលចិត្តមិនមែនកន្លែងគ្មានសំឡេងនោះទេនេះគ្រាន់តែចង់គេចពីភាពអ៊ូអរខ្ញុំថាជើងយល់ច្រឡំលើលែនឌីហើយខ្ញុំថាជើងរកឃើញដំណោះស្រាយហើយចង់នាំខ្ញុំទៅកន្លែងណាហ្នឹងទៅកន្លែងល្អមួយគឺកន្លែងដែលស្ងប់សុខក្រែងទីនេះពួកយើងមកម្ដងហើយតើទីនេះមិនស្ងប់ស្ងាត់ទេជីកហ៎ Landy អញមកដល់ហើយឯងអស់ចាខ្លាំងណាស់រកសំកេតគូប៊ីនាំខ្ញុំមកទីនេះខ្ញុំចូលចិត្តទីនេះបំផុតឯងចូលចិត្តសួនច្បារឯងមែនហីការកូឡាបខ្លាំងក្រអូបប្រហែលไอ้เบียสครับสัตว์ละอครบจังในที่นี้สรสรายខ្ញុំស្រឡាញ់ទីនេះអឺពិតមែនណាមែនហើយអរគុណណាស់សម្រាប់ទីនេះកន្លែងនេះអ្នកសង្កេតគូប៊ីខ្ញុំមិនដឹងថាអរគុណយ៉ាងម៉េចទេពួកឯងបានរកកន្លែងល្អបំផុតឲ្យលែនឌីហើយមិនបាច់គួរសំទីខ្ញុំធ្វើអ្វីដែលខ្ញុំត្រូវធ្វើប៉ុណ្ណោះអស្ចារ្យដល់ស្រ័យរឿងក្តីថ្ងៃនេះបានហើយអាចាពួកយើងរកបានស្លាគូប៊ីមួយទៀតហើយ信心 Yo! Ready? Yes! Come on! Let's go party! 在广阔的